ប្រកាសអន្តរក្រសួងស្ដីពីវិធានការទប់ស្កាត់និងលុបបំបាត់ការឆ្លងរំខានចូលហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសនៅក្នុងដែនអាកាសនៃព្រះរាជាណាចក្រកម្ពុជារដ្ឋមន្ត្រីក្រសួងព័ត៌មានរដ្ឋមន្ត្រីក្រសួងប្រេសនីនិងទូរគមនាគមន៍រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិល បានឃើញព្រឹត្តិការណ៍លេខនសរកតស៣៩២៥ចុះថ្ងៃទី៦ខែកញ្ញាឆ្នាំ2013ស្ដីពីការតែងតាំងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានឃើញព្រឹត្តិការណ៍លេខនសររកតស៤៣២៤២១ចុះថ្ងៃទី៣០ខែមីនាឆ្នាំ២០២០ស្ដីពីការកែសម្រួលសមាសភាពរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជា បានឃើញព្រឹត្តិការណ៍លេខនសររកមស៤៦១៦ចុះថ្ងៃទី២៤ខែមិថុនាឆ្នាំ២០១៨ដែលប្រកាសឲ្យប្រើច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីបានឃើញព្រឹត្តិការណ៍លេខនសររកមស៤១៩៦១៤ចុះថ្ងៃទី២២ខែមករាឆ្នាំ១៩៦១ដែលប្រកាស ឲ្យប្រើច្បាប់ស្ដីពីការបង្កើតក្រសួងព័ត៌មានបានឃើញព្រឹត្តិការណ៍លេខនសររកមស៤១៩៦១ចុះថ្ងៃទី២៤ខែមករាឆ្នាំ១៩៦១ដែលប្រកាសឲ្យប្រើច្បាប់ស្ដីពីការបង្កើតក្រសួងប្រេសនីនិងទូរគមនាគមន៍បានឃើញព្រឹត្តិការណ៍លេខនសររកមស១៧១៥ចុះថ្ងៃទី១៧ខែធ្នូឆ្នាំ២០១៥ដែលប្រកាសឲ្យប្រើច្បាប់ស្ដីពីទូរគមនាគមន៍បានឃើញព្រឹត្តិការណ៍លេខនសររកមស០១០៨១៧ចុះថ្ងៃទី១៩ខែមករាឆ្នាំ២០១៨ដែលប្រកាសឲ្យប្រើច្បាប់ស្ដីពីអាកាសចរស៊ីវិលនៃព្រះរាជាណាចក្រកម្ពុជា បានឃើញអនុក្រឹត្យលេខ៧០អណក្របកចុះថ្ងៃទី៥ខែសីហាឆ្នាំ១៩៦៩ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃក្រសួងព័ត៌មានបានឃើញអនុក្រឹត្យលេខ៦អណក្របកចុះថ្ងៃទី១៣ខែកក្កដាឆ្នាំ២០០៧ស្ដីពីការកែសម្រួលអគ្គនាយកដ្ឋានព័ត៌មាននិងសតទួជាអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុនិងអគ្គនាយកដ្ឋានព័ត៌មាននិងសតទួ នៃក្រសួងព័ត៌មានបានឃើញអនុក្រឹត្យលេខ៦អណក្របកចុះថ្ងៃទី១០ខែឧសភាឆ្នាំ២០១៩ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃក្រសួងប្រេសនីនិងទូរគមនាគមន៍បានឃើញអនុក្រឹត្យលេខ៤៥អណក្របកចុះថ្ងៃទី១៦ខែមីនាឆ្នាំ២០១៦ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃនាយកតាទូរគមនាគមន៍កម្ពុជា បានឃើញអនុក្រឹត្យលេខ១៦អណក្របកចុះថ្ងៃទី៣ខែកុម្ភៈឆ្នាំ២០១២ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលយោងតាមតម្រូវការចាំបាច់សម្រេចប្រកាសមួយប្រកាសនេះមានគោលបំណងត្រួតពិនិត្យទប់ស្កាត់និងលុបបំបាត់ការប្រើប្រាស់ហ្វ្រេកង់វិទ្យុដែលបង្កការឆ្លងរំខានចូលហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសរបស់រដ្ឋលេខាធិការអាកាសចរស៊ីវិល ប្រកាសពីប្រកាសនេះមានគោលដៅដូចតទៅទប់ស្កាត់និងលុបបំបាត់រាល់ការប្រើប្រាស់ហ្វ្រេកង់វិទ្យុនិងគ្រឿងសម្ភារៈឧបករណ៍បរិក្ខារវិទ្យុគមនាគមន៍ខុសច្បាប់និងឬខុសបទដ្ឋានបច្ចេកទេសដែលបង្កឲ្យកើតមានការឆ្លងរំខានចូលហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសនៅក្នុងដែនអាកាសនៃព្រះរាជាណាចក្រកម្ពុជាធានាសុវត្ថិភាពប្រើប្រាស់ហ្វ្រេកង់វិទ្យុសម្រាប់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអ
ដើម្បីផ្លាស់ប្តូរព័ត៌មាននិងធ្វើការសិក្សាស្រាវជ្រាវចាត់វិធានការទប់ស្កាត់និងលុបបំបាត់ការឆ្លងចូលហ្វ្រីកង់ប្រព័ន្ធឧបករណ៍វិទ្យុនៅផ្លូវអាកាសបានតន់ពេលវេលាប្រការ 3ប្រការនេះមានវិសាលភាពអនុវត្តទៅលើការប្រើប្រាស់ហ្វ្រីកង់វិទ្យុដែលបង្កការឆ្លងរំខានចូលហ្វ្រីកង់ប្រព័ន្ធឧបករណ៍វិទ្យុនៅផ្លូវអាកាស របស់រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលដែលស្ថិតនៅក្នុងដែនអាកាសនៃព្រះរាជាណាចក្រកម្ពុជាប្រការ 4ក្រសួងព័ត៌មានក្រសួងប្រេសនីនិងទូរគមនាគមន៍និងរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលត្រូវចាត់តាំងអង្គភាពជំនាញជាសេនាធិការធ្វើកិច្ចសហការស្រាវជ្រាវស្វែងរកប្រភពនៃការឆ្លងរំខានចូលហ្វ្រីកង់ប្រព័ន្ធឧបករណ៍វិទ្យុនៅផ្លូវអាកាស
ដើម្បីចាត់វិធានការបានទាន់ពេលវេលានិងមានប្រសិទ្ធភាពអង្គភាពជំនាញរបស់ក្រសួងស្ថាប័នដែលមានភារកិច្ចអនុវត្តប្រការនេះមានដូចខាងក្រោមក្រសួងព័ត៌មានប្រតិបត្តិការដោយអគ្គនាយកដ្ឋានព័ត៌មាននិងសតទួក្រសួងប្រេសនីនិងទូរគមនាគមន៍ប្រតិបត្តិការដោយនាយកដ្ឋានគ្រប់គ្រងធនធានវិសាលគមន៍ នឹងអគ្គនាយកដ្ឋានគ្រប់គ្រងធនធានវិសាលគមន៍ហ្វ្រីកង់វិទ្យុរដ្ឋលេខាធិការអាកាសចរស៊ីវិលប្រតិបត្តិការដោយនាយកដ្ឋានរដ្ឋលេខាធិការអាកាសចរស៊ីវិលប្រតិបត្តិការដោយនាយកដ្ឋានសវកម្មអាកាសចរនិងនាយកដ្ឋានស្តង់ដានិងសវត្ថិភាពនាំផ្លូវអាកាសប្រការ5អង្គភាពជំនាញមួយនិមួយត្រូវបំពេញភារកិច្ចរៀងៗខ្លួននិងត្រូវសហការគ្នាឬសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធដទៃទៀតដើម្បីសិក្សាស្រាវជ្រាវស្វែងរកប្រភពហ
ដែលបង្កើតមានការឆ្លងរំខានចូលហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាស របស់រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលនិងចាត់វិធានការឲ្យមានប្រសិទ្ធភាពខ្ពស់ស្ថាប័នអង្គភាពជំនាញនីមួយៗត្រូវមានការទទួលខុសត្រូវក្នុងការបំពេញភារកិច្ចរបស់ខ្លួននិងស្នើសុំគោលការណ៍ពីថ្នាក់ដឹកនាំក្រសួងស្ថាប័នសម័យដើម្បីអនុវត្តសកម្មភាពការងាររបស់ខ្លួននិងត្រូវរាយការណ៍ជូនថ្នាក់ដឹកនាំក្រសួងស្ថាប័នសម័យអំពីលទ្ធផលការងាររបស់ខ្លួនដែលបានអនុវត្ត ប្រការ6មួយក្រសួងព័ត៌មានមានភារកិច្ចកសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធបង្កើតយន្តការនិងលិខិតបរិស្ថានបច្ចេកទេសសម្រាប់គ្រប់គ្រងការឆ្លងរំខានហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសនៅក្នុងដែនអាកាសនៃព្រះរាជាណាចក្រកម្ពុជាខតាមដានស្រាវជ្រាវស្វែងរកប្រភពនៃការឆ្លងរំខានហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសដែលប្រ ដែលប្រតិបត្តិការដោយស្ថានីយវិទ្យុស្ថានីយទូរទស្សន៍គ្រប់ប្រភេទនិងបរិក្ខារប្រព័ន្ធផ្សព្វផ្សាយផ្សេងៗទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាកសហការចាត់វិធានការចំពោះការផលិតការកែច្នៃការនាំចូលការចែកចាយការដំឡើងនិងការប្រើប្រាស់គ្រឿងសម្ភារៈឧបករណ៍បរិក្ខារប្រព័ន្ធផ្សព្វផ្សាយគ្រប់ប្រភេទដែលគ្មានច្បាប់អនុញ្ញាតនិងឬខុសបរិស្ថានបច្ចេកទេស ខចាត់វិធានការចំពោះប្រព័ន្ធផ្សព្វផ្សាយដែលគ្មានច្បាប់អនុញ្ញាតពីក្រសួងព័ត៌មានងសហការជាមួយក្រសួងប្រេសនីនៅទូរគមនាគមន៍និងរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលស្រាវជ្រាវរកប្រភពរំខានចូលហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសចរចាត់វិធានការផ្អាកការផ្សាយជាបណ្ដោះអាសន្នដើម្បីឲ្យម្ចាស់ស្ថានីយទ្រួតពិនិត្យបច្ចេកទេសគ្រឿងសម្ភារៈឧបករណ៍បរិក្ខារម៉ាស៊ីនផ្សាយនិងអង្តែនៅបានត្រ
ប្រព័ន្ធបញ្ឈប់ការធ្វើអាជីវកម្ម ឆផ្ដល់ព័ត៌មានជូនក្រសួងព្រះសនីនិងទូរគមនាគមន៍និងរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលអំពីស្ថានភាពនៃការឆ្លងរំខានឬតម្រូវការចាំបាច់ដើម្បីស្នើសុំកិច្ចសហការដោះស្រាយឬចាត់វិធានការ ចូលហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសរបស់រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលពីក្រសួងព្រះសនីនិងទូរគមនាគមន៍មានភារកិច្ចកសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធបង្កើតយន្តការនិងលិខិតបរិស្ថានបច្ចេកទេសសម្រាប់គ្រប់គ្រងការឆ្លងរំខានចូលហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសនៅក្នុងដែនអាកាសនៃព្រះរាជាណាចក្រកម្ពុជាខសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធចាត់វិធានការចំពោះការប្រ
that manal or chlong of can, chol frekong, propon overcall with you, no plow a car. Go, jat with hin a car, jumpu canum chol, car chai chai, car polet, canum lung, then car pra pra grun some pere overcall, paraka with you, kimnicum, the kminch bump and a yan, nung, ruko, or a tan pachakate, nung satani with you, the kminch of mchi and yap man, frekong, with you, no, nijanaka, to the kimnicum, kampuchi. ខសហការជាមួយក្រសួងព័ត៌មាននិងរដ្ឋលេខាធិការអាកាសចរស៊ីវិលស្រាវជ្រាវស្វែងរកប្រភពនៃការឆ្លងរំខានចូលហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសនៃការឆ្លងរំខានចូលហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសងសហការផ្តល់ព័ត៌មានជូនក្រសួងស្ថាប័នពាក់ព័ន្ធអំពីការប្រើប្រាស់ហ្វ្រេកង់វិទ្យុនិងឬការផលិតការនាំចូលការដំឡើងនិងការប្រើប្រាស់គ្រឿងសម្ភារៈឧបករណ៍បរិក្ខារវិទ្យុគមនាគមន៍ ដែលគ្មានច្បាប់អនុញ្ញាតចសហការចែករំលែកបទពិសោធន៍និងផ្សព្វផ្សាយឲ្យបានទៅលំទូលាយដល់ប្រតិបត្តិការផ្ដល់សេវាទូរគមនាគមន៍និងសារទូរព្រមទាំងអ្នកប្រើប្រាស់គ្រឿងសម្ភារៈឧបករណ៍បរិក្ខារនិងវិទ្យុគមនាគមន៍អំពីហានិភ័យដែលមិនដាល់មកពីហ្វ្រេកង់វិទ្យុឆ្លងរំខានចូលហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសរបស់រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិល 3រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលមានភារកិច្ចមួយធ្វើការស្រាវជ្រាវនិងផ្តល់ព័ត៌មានលម្អិតនៃការឆ្លងរំខានចូលហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសនៅដែនអាកាសនៃព្រះរាជាណាចក្រកម្ពុជាដោយធ្វើការបញ្ជាក់ឲ្យបានច្បាស់លាស់អំពីប្រភពទីតាំងប្រភេទវិទ្យុនិងហ្វ្រេកង់វិទ្យុដែលឆ្លងរំខានចូលប្រព័ន្ធហ្វ្រេកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសនិងចាត់វិធានការតាមនីតិវិធីច្បា
ឧបករណ៍វិទ្យុនាំផ្លូវអាកាសកសហការផ្ដល់ព័ត៌មានអំពីការផលិតការចែកចាយការនាំចូលការដំឡើងនិងការប្រើប្រាស់គ្រឿងសម្ភារៈឧបករណ៍បរិក្ខារវិទ្យុគមនាគមន៍ដែលគ្មានច្បាប់អនុញ្ញាតនិងឬការប្រើប្រាស់ ខុសបទដ្ឋានបច្ចេកទេសដើម្បីចាត់ធានការតាមនីតិវិធីច្បាប់ខចូលរួមសហការផ្ដល់យោបល់ចែករំលែកបទពិសោធន៍អំពីហានិភ័យដែលមិនដាល់មកពីហ្វ្រីកង់វិទ្យុឆ្លងរំខានចូលហ្វ្រីកង់ប្រព័ន្ធឧបករណ៍វិទ្យុនាំផ្លូវអាកាសប្រការ7ក្រសួងព័ត៌មានក្រសួងប្រេសនីនិងទូរគមនាគមន៍រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលនិងក្រសួងស្ថាប័នពាក់ព័ន្ធត្រូវផ្ដល់មធ្យោបាយគ្រប់គ្រាន់ដល់អង្គភាពជំនាញសម័យដើម្បីអនុវត្តការ
ប្រការប្រាំបួនអគ្គនាយកនៃអគ្គនាយកដ្ឋានព័ត៌មាននិងសត្វទួនៃក្រសួងព័ត៌មានប្រធានយន្តការទូរគមនាគមកម្ពុជានិងអគ្គនាយកនៃអគ្គនាយកដ្ឋានគ្រប់គ្រងធនធានវិសាលកុមព្រែកកងវិទ្យុនៃក្រសួងប្រេសនីនិងទូរគមនាគមប្រធានយន្តការសេវាកម្មអាកាសចរប្រធានយន្តការស្តង់ដានិងសវត្ថិភាពនៅផ្លូវអាកាសនៃរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលប្រធានមន្ត្រីព័ត៌មានរាជធានីខេត្តប្រធានមន្ត្រីប្រេសនីនិងទូរគមនាគមគ្រប់ខេត
រដ្ឋមន្ត្រីក្រសួងព័ត៌មានហត្ថលេខានុត្រាខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងប្រេសនីនិងទូរគមនាគមន៍ហត្ថលេខានុត្រាជាវ៉ាន់ដេតរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលហត្ថលេខានុត្រាម៉ៅហាវណ្ណាល់